បើសិនជាជាតិនេះពួកយើងមិនអាចខ្លាចជាប្តីប្រពន្ធជាមួយនឹងគ្នាទេពួកយើងសុំស្លាប់នៅថ្ងៃជាមួយនឹងគ្នាចោះចំពោះរឿងរ៉ាវដែលគាត់បានចែករំលែកមកនេះគាត់មានឈ្មោះថាឆាតប្រាប់ថារឿងរ៉ាវមួយនេះវាគឺជារឿងរ៉ាវដែលកើតឡើងទៅលើបងស្រីគាត់កាលពីឆ្នាំ2016នឹងឯងបងស្រីរបស់គាត់គឺមានសង្សារម្នាក់ដែលពួកគាត់ស្រឡាញ់គ្នាតាំងពីពួកគាត់រៀននៅវិទ្យាល័យរហូតដល់ពួកគាត់រៀនចប់សាកលចឹងធ្វើការថែមទៀតក៏ពួកគាត់នៅតែស្រឡាញ់គ្នាអញ្ចឹងគ្រាន់តែពួកគាត់ក៏គ្នាអត់បានរៀបការមួយគ្នាទេដោយសារតែខាងប្រុសគាត់ត្រូវធ្វើការរកស៊ីដើម្បីសំលុយសិនអីចឹងទៅទាំងអស់គ្នាពួកគាត់គឺនៅក្នុងខេត្តជាមួយគ្នារស់នៅស្រុកផ្សេងគ្នាហើយរស់នៅក្នុងភូមិផ្សេងគ្នាទេហើយគាត់ថាអញ្ចឹងនៅពេលដែលបងស្រីរបស់គាត់រៀនចប់សាកលភ្លាមបងស្រីរបស់គាត់ក៏អត់បាននៅធ្វើការពេញដែរបងស្រីរបស់គាត់ត្រឡប់មកលក់អីវ៉ាន់នៅស្រុកវិញអញ្ចឹងណាដោយសារតែម៉ាក់របស់គាត់គឺមានតូបនៅមុខផ្ទះអីអញ្ចឹងទៅចំណែកសង្សារបងស្រីរបស់គាត់ហ្នឹងគឺគាត់ឡើងធ្វើការនៅពេញហើយរៀងរាល់អាទិត្យគាត់ដឹងតែទៅលេងបងស្រីរបស់គាត់នៅស្រុកហើយទៅលេងមកផ្ទះដល់អីអញ្ចឹងទៅប៉ាម៉ាក់ទាំងសងខាងក៏បានស្គាល់គ្នាដែរទាំងអស់គ្នាដោយសារតែម៉ាក់របស់គាត់ក្រុមគ្រួសាររបស់ឆាតហ្នឹងគាត់ពិថាសួរនាំខាងប្រុសដែរតើពេលណាគាត់គូភ្ជាប់ពាក្យឬក៏រៀបការឬអីចឹងណាដោយសារតែតកតងនេះយូរហើយមិនចង់ឲ្យយើងគេនិយាយដើមមិនច្រើនពេកទេអញ្ចឹងខាងប្រុសគាត់ក៏សុំពជាពេលសិនថាឥឡូវអត់មានលុយអត់មានអីចឹងទេគាត់រៀបសុំអីចឹងទាំងអស់គ្នាហើយដោយសារតែក្រុមគ្រួសាររបស់គាត់ហ្នឹងជាពិសេសខាងបងស្រីរបស់គាត់ដែលត្រូវជាម៉ាក់គាត់ហ្នឹងអាសាសួរនាំខាងប្រុសខ្លាំងពេករបៀបថាម្ដាយរបស់ខាងប្រុសរបៀបមាត់ឆៅដែរគាត់ថាចេះហុយកូនស្រីតែមួយសោះបើទុកឲ្យកូនប្រុសគាត់មិនបានទេឲ្យយកអ្នកផ្សេងទៅរបៀបនិយាយចឹងទាំងអស់គ្នាក៏ដល់ពេលឮស្រុតនិយាយចឹងហើយម៉ាក់របស់គាត់ក៏រៀងខឹងហើយចំពេលអីបងប្អូនរបស់គាត់នេះនៅស្រុកគេហ្នឹងចូលទៅនឹងបងស្រីរបស់គាត់សួរបងស្រីរបស់គាត់ទៀតម៉ាក់របស់គាត់ក៏សម្រេចថានឹងរបៀបថាលើកកូនស្រីលើកបងស្រីរបស់គាត់ហ្នឹងឲ្យរៀបការមួយបងមួយដែលនៅបរទេសហ្នឹងចោះរៀបការឲ្យទៅនៅបរទេសបើអីចឹងណាបានជិតជងគ្រួសារទៅជាមួយគ្នាអីចឹងទៅអញ្ចឹងពេលហ្នឹងទាំងអស់គ្នាបងស្រីរបស់គាត់គឺអត់ព្រមទេដោយសារបងស្រីរបស់គាត់គឺឆ្លាញ់ឲ្យមួយសង្សារហ្នឹងគឺខ្លាំងណាស់ហើយពាក្យសម្ដីមួយហ្នឹងក៏មិនមែនសង្សារគាត់អ្នកនិយាយដែរប៉ុន្តែគឺជាម្ដាយទៅអ្នកនិយាយអញ្ចឹងពួកគាត់ពិថាព្យាយាមជំនះតស៊ូគ្នាឡើងពី3ខែទាំងអស់គ្នាប៉ុន្តែម៉ាក់របស់គាត់គឺអត់ព្រមទេម៉ាក់របស់គាត់គឺស្អប់បំផុតគឺគេមើលងាយក្រុមគ្រួសារគាត់អីចឹងទាំងអស់គ្នាធម្មតាយើងមានកូនស្រីនៅពេលដែលទៅទឿនគេច្រើនដងពេកគេប្រើភាសាហ្នឹងអ្នកណាគេក៏ខឹងអីចឹងទៅទាំងអស់គ្នាចំណែកបងស្រីរបស់គាត់ចាប់តាំងពីពេលដែលដឹងថាម៉ាក់របស់គាត់លើកគាត់ឲ្យទៅការមួយនឹងបងប្អូនដែលត្រូវនៅស្រុកគេហ្នឹងគឺបងស្រីរបស់គាត់រៀងបាក់ទឹកចិត្តខ្លាំងហាក់សូវសប្បាយចិត្តសូវអីទេគាត់រៀបតាំងពីគម្រោងចង់រត់ទៅមួយនឹងខាងប្រុសអីទៀតទាំងអស់គ្នាប៉ុន្តែចិត្តមួយទៀតបងស្រីរបស់គាត់គឺអាណិតក្រុមគ្រួសារដល់ប៉ាម៉ាក់គាត់អីចឹងទាំងអស់គ្នាអញ្ចឹងថ្ងៃដែលគេត្រូវចុះមកទៅដឹងនៅស្រុកខ្មែរហ្នឹងក៏កាន់តែខិតចិត្តមកដល់អីចឹងទៅហើយម៉ាក់របស់គាត់គឺសម្រេចចិត្តថានឹងឲ្យពួកគាត់ទាំងពីរនាក់រៀបការនៅចុងឆ្នាំហ្មងគេចូលទៅដឹងបានថាក្នុងមួយខែរៀបការយកមកអត់គួរឲ្យច្រើនទេដោយសារតែម៉ាក់របស់គាត់ក៏ចង់ឲ្យឆាតហ្នឹងទ្រោះនៅស្រុកគេជាមួយបងស្រីបងអីដែរអញ្ចឹងទាំងអស់គ្នាអញ្ចឹងក្រោយមកទៀតនេះក៏ពួកគាត់ចិត្តតែបាក់ចិត្តពីថ្ងៃទៅថ្ងៃទៅត្រង់ដឹងមកថាពួកគាត់ទាំងពីរនាក់ហ្នឹងគឺរៀបគម្រោងសម្រាប់ខ្លួនមួយគ្នាប៉ុន្តែពួកគាត់មិនមែនរត់ទៅសម្រាប់ខ្លួនមួយគ្នាណាសម្រាប់ខ្លួនរៀងខ្លួនហើយគឺតែទូរស័ព្ទនិយាយគ្នាអីចឹងដំបូងគឺក្រុមគ្រួសាររបស់គាត់ក៏បានចាប់អារម្មណ៍លើរឿងហ្នឹងទេគាត់ថាបងស្រីរបស់គាត់មិនសូវចេញពីបន្ទប់មិនសូវចេញអីដោយសារតែគាត់របៀបថារៀងសោកសៅបាក់ចិត្តគឺសង្ងំនៅក្នុងបន្ទប់អីចឹងណាតែមិននឹកស្មានថាអំឡុងពេលដែលបងស្រីរបស់គាត់សង្ងំនៅក្នុងបន្ទប់ហ្នឹងគឺបងស្រីរបស់គាត់កំពុងគិតគូរគម្រោងសម្រាប់ខ្លួនជាមួយនឹងសង្សាររបស់គាត់នឹងឯងទាំងអស់គ្នាហើយថ្ងៃដែលគាត់សម្រាប់ខ្លួនហ្នឹងគឺនៅថ្ងៃជាមួយគ្នានៅពេលវេលាមួយគ្នាពួកគាត់គឺនិយាយទូរស័ព្ទបណ្ដាសម្រាប់ខ្លួនមួយគ្នាបណ្ដាសម្រាប់ខ្លួនហ្នឹងបងស្រីរបស់គាត់គឺគាត់លេបតាមកណ្ដោនៅក្នុងបន្ទប់គាត់ចាក់សោនៅក្នុងបន្ទប់ហ្មងអីដែលសំខាន់ទាំងអស់គ្នាក្រុមគ្រួសាររបស់គាត់ពេលហ្នឹងគឺអត់មានអ្នកគេតនេនៅផ្ទះទេគឺនាំគ្នាទៅការបងប្អូនគឺអស់លេងនៅសាលបងស្រីរបស់គាត់ម្នាក់គាត់នៅក្នុងបន្ទប់អញ្ចឹងតម្រាំតែពួកគាត់មកដល់គឺជាពេលហើយបងស្រីរបស់គាត់ហ្នឹងគឺបានស្លាប់ទៅព្យាយាមនាំបងស្រីរបស់គាត់ទៅពេទ្យលៀងកាពះលៀងអីដែរប៉ុន្តែជួយអត់បានទេចំណែកខាងប្រុសក៏បានស្លាប់ដូចគ្នានឹងឯងទាំងអស់គ្នាដោយខាងប្រុសហ្នឹងគាត់លេបថ្នាំសម្រាប់ខ្លួនផងគាត់ចងកសម្រាប់ខ្លួនផងនៅខាងក្រោយផ្ទះនឹងឯងក្រុមគ្រួសារក៏បានដឹងរឿងដូចគ្នានៅពេលដឹងរឿងហើយទាំងពីរនាក់គឺស្លាប់ហើយទាំងអស់គ្នានៅពេលដែលស្លាប់ទាំងពីរនាក់អញ្ចឹងពួកគាត់បានមើលសបត់តែបងស្រីរបស់គាត់សរទុកបងស្រីរបស់គាត់និយាយថាចេះជាតិហ្នឹងគាត់ស្រឡាញ់មនុស្សប្រុសតាមម្នាក់ទេហើយបើសិនជាជាតិហ្នឹងគាត់បានរៀបការមួយមនុស្សប្រុសម្នាក់ហ្នឹងគាត់ក៏គ្មានថ្ងៃយកមនុស្សប្រុសណាផ្សេងទៀតដែរគាត់ស្រឡាញ់គេខ្លាំងណាស់អាហ្នឹងសេចក្តីសបត់របស់បងស្រីរបស់គាត់សរសេរអីចឹងទៅហើយក៏មានពាក្យសុំទោសពាក្យរបៀបថាសុំលើកលែងទោសអីដែរអញ្ចឹងទាំងអស់គ្នាចំណែកខាងប្រុសវិញក៏សរសេរសបត់ទុកដូចគ្នាគឺសម្ដីអីគឺអក្សរដែលសរសេរហ្នឹងគឺវាថាដូចកំណត់តែមួយអញ្ចឹងគឺសរសេរឲ្យនិយាយគ្នាអញ្ចឹងបងទាំងអស់គ្នាអញ្ចឹងពេលហ្នឹងក៏ធ្វើការធ្វើបន់ធ្វើអញ្ចឹងទៅម៉ាក់របស់គាត់ឈឺចាប់ខ្លាំងមែនតើឈឺចាប់ហើយម៉ាក់របស់គាត់ក៏គុំគួនខាងប្រុសខ្លាំងដែរទាំងអស់គ្នាម៉ាក់របស់គាត់ថែមបញ្ជីម៉ូតូហ្នឹងទៅឆ្លោះជាមួយនឹងក្រុមគ្រួសារខាងប្រុសទៀតថាឆ្លោះឲ្យខឹងអញ្ចឹងគាត់គិតថាចេះគំនិតដែលអាចកើតឡើងបានអាគំនិតត្រង់សម្រាប់ខ្លួនហ្នឹងអត់មានពីណាគេក្រៅពីខាងប្រុសទេមិនមែនគំនិតបងស្រីរបស់គាត់ទេគាត់គិតអញ្ចឹងទាំងអស់គ្នាអញ្ចឹងក៏ឆ្លោះគ្នាជារឿយអញ្ចឹងទៅទាំងអស់គ្នារហូតដល់បងស្រីរបស់គាត់ស្លាប់បានប្រហែលជាខ្ទង់14ថ្ងៃហើយ14ថ្ងៃក្រោយមកនេះនៅផ្ទះរបស់គាត់ពីហ្នឹងនៅសល់គ្នាតែ3នាក់ទេគាត់ម៉ាក់គាត់
ហើយនឹងប៉ារបស់គាត់នឹងឯងបន្ទប់បងស្រីរបស់គាត់ហើយនឹងគាត់គឺនៅជាន់ខាងលើជាមួយគ្នាបន្ទប់របស់គាត់នឹងគឺនៅជាន់ខាងក្រោមអញ្ចឹងពេលយប់ឡើងនេះពេលដែលគាត់ដេកនៅលើបន្ទប់របស់គាត់ទាំងអស់គ្នាមិនអត់គាត់កំពុងដេកលក់លាវក៏ទ្វារបន្ទប់របស់គាត់បើកតិចអញ្ចឹងទៅពេលដែលទ្វារបន្ទប់របស់គាត់បើកគាត់គិតថាចេះសង្ស័យតែកលឹះបន្ទប់របស់គាត់នឹងបើកអញ្ចឹងគាត់នឹងក៏បើកភ្នែកព្រៀងមើលប៉ុន្តែនៅក្នុងបន្ទប់របស់គាត់គឺបាក់បិទភ្លើងហើយនៅសល់តែភ្លើងតាមកម្មចតាទុកដើរចោលដើរឡើងទេវាភ្លឺទៅវាចាំមកបន្ទប់របស់គាត់តិចឃើញស្មៅមនុស្សឈរអញ្ចឹងឃើញរូបរាងជាមនុស្សមិនស្មៅទេគឺរូបរាងមនុស្សហ្នឹងណាឈរនៅមាត់ទ្វារបន្ទប់របស់គាត់នឹងឯងអញ្ចឹងរូបរាងហ្នឹងគាត់សួរថាចេះម៉ាក់មែនរូបរាងអត់ឆ្លើយណាគឺឈរនៅស្ងៀមដែរអញ្ចឹងដល់ពេលឈរស្ងៀមដែរគាត់នឹងក៏ព្យាយាមមើលរួចគាត់ថាចែមែនគាត់ហៅបងស្រីរបស់គាត់ចែគាត់សួរថាចែមែនរូបរាងហ្នឹងក៏ដើរចេញពីមាត់ទ្វារហ្នឹងទៅដើរហ្នឹងតែទីពេលគាត់អត់ខ្លាចបងស្រីរបស់គាត់ទេគាត់ក្រាបចុះពីលើក្រែរត់ទៅកន្លែងទ្វារដើម្បីមើលច្បាស់តើពីណាគេនៅពេលរត់ទៅទ្វារទៅមើលទាំងអស់គ្នាគឺឃើញបងស្រីជាបងស្រីរបស់គាត់ពិតមែនប៉ុន្តែដើរបុកជាងចូលក្នុងបន្ទប់ចូលក្នុងបន្ទប់ខ្លួនឯងណាអញ្ចឹងពេលហ្នឹងគាត់ក៏ស្ទុះទៅបើកទ្វារមើលពេលដែលស្ទុះទៅបើកទ្វារមើលទាំងអស់គ្នាមិនអត់គាត់ឃើញបងស្រីរបស់គាត់ហ្នឹងដេកកាយដៃយំដេកកាយដៃយំនៅលើក្រែហ្នឹងហ្មងទាំងអស់គ្នារូបរាងបងស្រីរបស់គាត់គឺស្លេកស្លាំងហ្មងគឺគាត់ឃើញគឺរូបរាងអញ្ចឹងប៉ុន្តែបើសួរគាត់ខ្លាចអត់គាត់មានអារម្មណ៍ថាខ្លាចទេគាត់មានអារម្មណ៍ថាអ្នកបងស្រីរបស់គាត់អីអញ្ចឹងទៅគាត់និយាយថាមើលហើយអញ្ចឹងទៅគាត់ក៏បិទទ្វារវិញឡើងមកបន្ទប់របស់គាត់អញ្ចឹងទៅព្រលឹមឡើងគាត់ក៏ប្រាប់ម៉ាក់ប៉ាគាត់ថាយប់មិញគាត់ឃើញចាយឡើងមកបន្ទប់ឃើញអីអញ្ចឹងណាប្រាប់អញ្ចឹងទៅហើយម៉ាក់ប៉ារបស់គាត់គ្រាន់តែលើអញ្ចឹងភ្លាមក៏ទៅវត្តយកចង្ហាន់ទៅប្រកែកលោកប្រកែកអីអញ្ចឹងពីថាបាំងស្គរឲ្យកូនអីអញ្ចឹងទៅក៏ហល់ពីអញ្ចឹងទាំងអស់គ្នាក្រោយមកទៀតក្រោយពីពេលដែលមកពីវត្តនឹងវិញនេះបានពីថ្ងៃក្រោយមកទៀតទាំងអស់គ្នាមិនអត់អ្នកចិត្តខាងរបស់គាត់ណាគឺនាំគ្នានិយាយថាជប់ឡើងគឺឃើញបងស្រីរបស់គាត់ដើរយំជុំវិញផ្ទះដើរយំជុំវិញផ្ទះអញ្ចឹងទៅដើរយំបែបឈឺចាប់បែបវេទនាបែបអីគេថែមតែឃើញបងស្រីរបស់គាត់ទាំងអស់គ្នាឈរនៅលើបន្ទប់ឈរនៅជាន់ខាងលើហ្នឹងសម្លឹងមើលមកគេទៀតហើយរូបរាងគឺស្លេកស្លាំងគួរឲ្យខ្លាចខ្លាំងមែនតើហើយអាហ្នឹងគឺអីគ្រួសារគាត់គឺអត់ខ្លាចទេពេលហ្នឹងគាត់ក៏នៅមានតំណែងជាមួយនឹងខាងប្រុសដែរតាក់ទងនឹងបងប្អូនគេគឺសួរនាំអីចឹងណាគេគឺនិយាយដូចគ្នាថាខាងប្រុសទាំងគ្នាក៏អញ្ចឹងដែរត្រឡប់មកផ្ទះវិញហើយមកអង្គុយយំនៅក្នុងបន្ទប់ហើយពេលខ្លះទៅដើរយំជុំវិញផ្ទះដើរយំជុំវិញផ្ទះដូចមិនតាន់អស់កន្លែងរឿងអីអញ្ចឹងពេលហ្នឹងទាំងគ្នាក៏ម៉ាក់របស់គាត់ក៏បានឲ្យគេទៅមើលវាចូលរូបចឹងណាដើម្បីចង់ដឹងថាតើបងស្រីរបស់គាត់ស្លាប់ទៅមិនដែរទៅកាន់សុគតិភពឬក៏អត់ហើយគាត់នៅមិនអស់កន្លែងរឿងអីចឹងទៅអញ្ចឹងពេលដែលគ្រូចូលរូបគេមើលអីហើយអស់គេប្រាប់ថាអ្នកស្លាប់ទៅនឹងគេមិនទាន់សំបំណងរឿងមួយគេក៏ប្រាប់ថាចេះពេលនៅរស់អ្នកនៅអ្នកស្លាប់ហ្នឹងគាត់ស្រឡាញ់អីជាងគេគាត់អញ្ចឹងក៏ម៉ាក់របស់គាត់ប្រាប់ទៅថាវាមានសង្សារម្នាក់ដែលពួកគាត់នឹងណាក់ពីសម្រាប់ខ្លួនអីអញ្ចឹងណាអញ្ចឹងគ្រូក៏ប្រាប់វិញថាចេះឥឡូវទៅនិយាយមួយខាងប្រុសធ្វើពិធីមួយគឺរៀបការឲ្យខ្មោចទាំងពីរហ្នឹងទាំងអស់គ្នាខ្ញុំមិនដឹងថាអ្នកនរគ្នាធ្លាប់ឮរឿងរ៉ាវតាក់ទងមួយហ្នឹងរៀបការឲ្យខ្មោចឬក៏អត់ទេប៉ុន្តែខ្ញុំដូចធ្លាប់ឮគេនិយាយពីម្ដងដែរតាក់ទងពីរឿងរ៉ាវហ្នឹងណាអញ្ចឹងក៏និយាយថាទោះបីជាគាត់ខឹងស្អប់ខាងប្រុសប៉ុន្តែក៏អត់ចោលកូនដល់ឡាយច្រើនគាត់ក៏ទៅសួរនាំខាងប្រុសខាងអីចឹងអ្នកគ្នាពេលសួរនាំស្អីទៅខាងគេនឹងក៏ឲ្យគ្រូមើលចូលរូបមើលអីដែរអញ្ចឹងគេក៏និយាយដូចគ្នាក៏សម្រាប់ចិត្តថារៀបការពួកគាត់ជាមួយនឹងគ្នារៀបការពួកគាត់ជាមួយនឹងគ្នាទាំងអស់គ្នាអត់គឺគេយករបៀបហូត6អាំងតាក់បងស្រីរបស់គាត់ជាមួយនឹងកាយរបស់ខាងប្រុសហ្នឹងដាក់នៅលើចានដូចគេធ្វើពិធីដូចសែនចង់ដែរអញ្ចឹងធ្វើពិធីធ្វើអីអញ្ចឹងទៅទាំងអស់គ្នាចឹងក្រោយពីធ្វើពិធីហ្នឹងហើយនេះពេលដែលគាត់ហ្នឹងណាពេលយប់ឡើងនេះនៅផ្ទះរបស់គាត់នេះគឺគាត់បានឃើញបងស្រីរបស់គាត់ឈរនៅមាត់ទ្វារផ្ទះហ្មងឈរនៅមាត់ទ្វារផ្ទះកាន់ដៃគ្នាមួយខាងប្រុសហើយអត់យំទេទាំងគ្នាញ៉ាំដាក់គាត់រួចក៏ដើរចេញទៅបាត់ហើយមិនមែនមានតែគាត់បានឃើញណាគឺសូម្បីតែខាងក្រុមគ្រួសាររបស់ខាងប្រុសក៏គេឃើញអញ្ចឹងដែរនឹងទាំងគ្នារឿងរ៉ាវរបស់គាត់ចែកមានមកគឺមានតែប៉ុណ្្នឹងទេបើទោះថារឿងរ៉ាវនឹងរន្ធត់អត់យត់រន្ធត់ទេប៉ុន្តែជារឿងរ៉ាវមួយដែលគួរអាណិតខ្លាំងមែនតើហើយអ្នកទាំងគ្នាធ្លាប់ឮគេនិយាយពីមនុស្សវាថាឆ្លាញ់គ្នាស្មុគស្មាញហើយបានរៀបការមួយគ្នាសម្រាប់ខ្លួនឬក៏អត់ណានឹងគឺជាអីគាត់បានចែកម្លែកគឺមានតែប៉ុណ្្នឹងទេ